ទាំងអាជ្ញាធរទាំងប្រជាពលរដ្ឋនិងអាជីវករនៅសង្កាត់ផ្សារធំថ្មីក៏បានបង្ហាញការពេញចិត្តហើយគ្រប់គ្រងទន្ទឹមនឹងនោះក៏បានចូលរួមណែបងប្អូនប្រជាពលរដ្ឋខ្មែរយើងអញ្ចឹងណាឲ្យតែបានលើសូថាមូលនិធិនៅក្នុងការរួមចំណែកអ្វីដែលជាការផ្ដល់នៅឧត្តមប្រយោជន៍សម្រាប់ជាតិនិងប្រជាជនគឺពួកគាត់ប្រែคลายទន្ទឹមនឹងការចូលរួមគេហៅថាឆន្ទៈនិងមនសិការចូលរួមហើយគឺបានដាក់ចេញប្រែคลายឲ្យទៅជាសកម្មភាពបានហើយសូមបញ្ជាក់ជូនដែរថាចំពោះសកម្មភាពនឹងការចូលរួមបរិច្ចាគជាថវិការបស់បងប្អូនប្រជាពលរដ្ឋនេះគឺចំគោលដៅបានន័យថាថវិការដែលបងប្អូនបានចូលរួមនឹងប្រែคลายទៅជាសកម្មភាពចេញទៅជាលទ្ធផលមិនថាទៅអភិវឌ្ឍនៅតំបន់ព្រំដែនហេដ្ឋារចនាសម្ព័ន្ធសមិទ្ធផលនឹងគឺនឹងលេចចេញជារូបរាងជាបន្តបន្តវាផ្ទុយទៅនឹងអ្វីដែលជាការអំពាវនាវយើងខ្ញុំរំលឹកនេះគឺចង់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសជាពិសេសបងប្អូននៅខាងក្រៅប្រទេសបាទយើងមើលទៅពីអរិយាប័ត្រសកម្មភាពនៃការធ្វើនយោបាយបែបប្រជាពិធដ្ឋបានន័យថាប្រកាសពីការបង្កើតនៅគម្រោងឥឡូវសួរមកដល់ពេលនេះដែរមកក្រុមមកក្តាប់តូចដែលប្រកបប្រកាសបង្កើតមូលនិធិទូរទស្សន៍មួយចាទូរទស្សន៍មួយបាត់ឈឹងមិនតាន់តែកើតផងរលូតទៅវិញឥឡូវនេះមកចាស់លុយដែលគាត់បានចំណាយកម្លាំងញើសឈាមគាត់ឯងគាត់សួរថារយៈពេលជាង10ឆ្នាំហើយថាតើចេញកាលបាទមិនចេញផងគ្រាន់តែគម្រោងទូចមួយបាទតែប៉ុណ្្នឹងណាបាទអញ្ចឹងបានចង់រំលឹកឲ្យបងប្អូនប្រជាពលរដ្ឋលោកប្រជាណាមើលថាតើចំពោះការធ្វើនយោបាយបែបប្រជាពិធនេះវានាំឲ្យបងប្អូនប្រជាពលរដ្ឋទៅរកផ្លូវមួយដែលខុសហើយយើងមើលឃើញថារាជរដ្ឋាភិបាលដែលកំពុងដឹកនាំដោយគណៈប្រជាជនកម្ពុជាបាទកំពុងតែកាច់ចង្កូតនាវាកម្ពុជាដោយដាក់ផែនការច្បាស់លាស់នៅក្នុងឆ្នាំ2050នឹងប្រែคลายឲ្យទៅកម្ពុជាជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់អញ្ចឹងគ្រាន់តែបងប្អូនប្រជាពលរដ្ឋយើងមើលឃើញហើយស្ថានភាពពេលនេះសេដ្ឋកិច្ចមិនទាន់ល្អប្រសើរនៅឡើយទេណាក៏ប៉ុន្តែបងប្អូនប្រជាពលរដ្ឋគ្រាន់តែឮសូររាជរដ្ឋាភិបាលបង្កើតមូលនិធិនេះភ្លាមគឺទោះបីជាថវិកាតិចក្តីច្រើនក្តីក៏ជាផ្នែកមួយនៃការចូលរួមចំណែកនៅក្នុងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនព្រោះពួកគាត់ក៏មានការព្រួយបារម្ភដែរបាទទូរទស្សនវិជ្ជាជនសូមស្ដាប់នៅចំណាប់អារម្មណ៍របស់អាជ្ញាធរនិងប្រជាពលរដ្ឋរួមទាំងអាជីវករនៅសង្កាត់ផ្សារធំថ្មីក្នុងនាមខ្ញុំជាប្រជាប្រដ្ឋម្នាក់គឺមានការពេញចិត្តនិងគាំទ្រដៃបបរធិបតីហ៊ុនម៉ាណែតតំបន់អភិវឌ្ឍ4ខេត្តនោះគឺមានរតនគិរីមណ្ឌលគិរីស្ទឹងត្រែងនិងក្រចេះអញ្ចឹងចំពោះមូលនិធិនេះក្នុងនាមខ្ញុំជាប្រជាប្រដ្ឋម្នាក់គឺពេញចិត្តគាំទ្រក៏ដូចជាប្រជាជនទូទាំងប្រទេសគិតថានេះជាប្រវត្តិសាស្ត្រសម្រាប់គេដំណើរក្មេងជំនាន់ក្រោយហើយនេះជាប្រវត្តិសាស្ត្រដែលមិនដែលមានក្នុងសម័យហ្វូណនដែលចូលនេះពិតជាអស្ចារ្យហើយក្នុងនាមខ្ញុំជាប្រជាប្រដ្ឋអ្នកខ្ញុំសង្ឃឹមថាមិនខុសពីប្រជាពលរដ្ឋទូទាំងប្រទេសប្រកាសជាមានការចូលរួមយ៉ាងច្រើនក្នុងការបង្កើតមុខនិធិរបស់សម្ដេចបបរធិបតីហ៊ុនម៉ាណែតនេះខ្ញុំគិតថាអាចដំណើរការក្នុងការអភិវឌ្ឍកាន់តែជឿនលឿនហើយកាន់តែមានការចូលរួមដោយឆន្ទៈមោះមុតក្នុងនាមជាកូនខ្មែរក្នុងនាមជាប្រជាប្រដ្ឋខ្មែរខ្មែរយើងសាមគ្គីគ្នាខ្មែរយើងត្រូវតែចេះរួបរួមគ្នាស្រឡាញ់គ្នាគឺថាចង្កេះមួយបាច់មិនអាចកាត់បានទេអញ្ចឹងគឺថាមានការបង្រួបបង្រួមនិងសាមគ្គីភាពនេះឲ្យទៅប្រទេសយើងមានការអភិវឌ្ឍជឿនលឿន
មានសុខសន្តិភាពទើបមានការអភិវឌ្ឍខ្មែរយើងចេះសាមគ្គីគ្នាស្រឡាញ់គ្នារួបរមគ្នានឹងការអភិវឌ្ឍកាន់តែរីចម្រើនហើយសង្ឃឹមថាមូលធិនឹងកកើតដោះដាលទូទាំងប្រទេស25ខេត្តក្រុងដើម្បីអភិវឌ្ឍប្រទេសជាតិខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំគាំទ្រយ៉ាងពេញទំហឹងហើយខ្ញុំក៏ស្ម័គ្រចិត្តចូលថាពិការទៅតាមលទ្ធភាពរបស់ខ្ញុំ1ដុល្លារ2ដុល្លារទៅតាមទឹកចិត្តរបស់ខ្ញុំគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំមានចិត្តគឺថាសប្បាយចិត្តហើយខ្ញុំអត់មានអ្វីគឺខ្ញុំមានពាក្យមួយនឹងអារម្មណ៍របស់ខ្ញុំខ្ញុំអបអរសាទរនៅប្រសាសដល់ពងពួររបស់សម្ដេចនេះហើយខ្ញុំគាំទ្រសម្ដេចតេជោនិងសម្ដេចធិបតីហ៊ុនម៉ាណែតជារៀងរហូតចាខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំជាប្រជាពលរដ្ឋម្នាក់គឺខ្ញុំសប្បាយចិត្តមែនទែនខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋនៅទូទាំងប្រទេសគឺថាសង្ឃឹមថាពួកគាត់នឹងពេញចិត្តនឹងគាំទ្រដូចជាខ្ញុំអញ្ចឹងដែរចាឲ្យខ្ញុំសូមអព្ភវនាខ្ញុំជាប្រជាពលរដ្ឋម្នាក់សូមអព្ភវនាដល់ប្រជាពលរដ្ឋទូទៅសូមគាំទ្រតាមទឹកចិត្តដែលយើងមានចា1ដុល្លារក្តី2ដុល្លារក្តីគឺដើម្បីអភិវឌ្ឍប្រទេសជាតិយើងនៅព្រំដែនភាគឥសានឲ្យបានជោគជ័យផ្នែកទៅអនាគតគាត់ធ្វើនេះដើម្បីឲ្យអភិវឌ្ឍខេត្តទាំង4ឲ្យមានផ្លូវទៅបានល្អហើយនឹងប្រជាជនរស់នៅបានច្រើនហើយទី2អ្នកឧបត្ថម្ភតិចក្តីច្រើនក្តីដើម្បីការអភិវឌ្ឍខេត្តទាំង4នេះពួងបងសូមជូនដល់បងប្អូនទាំងអស់ខ្ញុំក្តីក៏ខ្ញុំជូនដែរតែចូលតាមថាវិការនឹងដែរហើយសូមឲ្យបងប្អូនទាំងអស់ជួយថាវិការតិចតួចក្តីច្រើនក្តីដើម្បីអភិវឌ្ឍខេត្តទាំង4ឲ្យបានល្អខេត្តទាំង4បានច្រើនទីបំរើទៅគឺបានលក្ខណៈថាទៅមើលទៅផ្លូវស្រួលហើយប្រជាជនរស់នៅច្រើនពេលដែលខេត្តទាំង4នោះមានការរីកចម្រើនប្រជាជនយើងមានការងារច្រើនមានប្រាក់ចំណូលបានច្រើនស្របមកវិញខ្ញុំគ្រប់គ្រងយ៉ាងពេញទំហឹងដល់ការអភិវឌ្ឍខេត្តទាំង4ហើយនឹងគ្រប់គ្រងពេញទំហឹងដល់សម្ដេចដែលបានបង្កើតមូលនិធិនេះដើម្បីអភិវឌ្ឍដល់ខេត្តទាំង4ហើយនឹងអរគុណដល់រាជរដ្ឋាភិបាលដែលខិតខំរកមូលនិធិនេះដើម្បីអភិវឌ្ឍដល់ខេត្តទាំង4នោះពេលថ្មីថ្មីនេះសម្ដេចអធិបតីលោកបានបង្កើតនូវមូលនិធិដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនៅតំបន់ភូមិភាគឥសានប្រទេសកម្ពុជានេះគឺលោកបើកឲ្យបងប្អូនប្រជាពលរដ្ឋយើងទាំងក្នុងនិងក្រៅប្រទេសទាំងអស់ចូលរួមបរិច្ចាគថវិកាដោយស្ម័គ្រចិត្តដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវបាននៅទីនោះដើម្បីអភិវឌ្ឍតំបន់នោះឲ្យទៅជាតំបន់ដែលមានសក្តានុពលហើយនឹងសេដ្ឋកិច្ចរីកចម្រើនចំពោះកិច្ចការនេះក្នុងនាមខ្ញុំជាអាជ្ញាធរខ្ញុំបានគ្រប់គ្រងទាំងស្រុងនៅគោលនយោបាយក៏ដូចជាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសេចក្តីប្រដីដែលជានាយករដ្ឋមន្ត្រីនេះហើយនឹងក៏សូមចូលរួមបាទជាថវិកាផងដែរនៅក្នុងយុទ្ធនាការនេះហើយនឹងសូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ទាំងក្នុងនិងក្រៅប្រទេសចូលរួមបាទនឹងចូលរួមបានតាមរយៈមូលនិធិ Foundation for Border Infrastructure Development នេះគឺតាមរយៈធនាគារ Canada ATB Wing ABA
អេស៊ីលីដានិងប្រសាបាទនិងប្រសាតាមរយៈធនាគារនេះគឺថាតាមរយៈកណីមួយគឺគេដាក់ថា Foundation for Border Infrastructure Development ការចូលរួមនេះគឺជាកម្លាំងសាមគ្គីភាពមួយបាទយ៉ាងអស្ចារ្យរវាងខ្មែរនិងខ្មែរដែលអនុសាសន៍របស់សម្ដេចគឺថាគ្មានខ្មែរណាស្រឡាញ់ខ្មែរជាងខ្មែរនោះឡើយបាទហើយយើងនឹងបានឃើញនៅអ្វីដែលជាសមិទ្ធផលនឹងរីកដុះដាលនៅពេលខាងមុខតាមរយៈយុទ្ធនាការមួយនេះគឺខ្មែរជួយខ្មែរខ្មែរនឹងអាចធ្វើបាននិងសម្រេចគោលដៅរបស់ខ្មែរបានយ៉ាងមហាត្រចះត្រចង់បាទអញ្ចឹងនេះជាចំណាប់អារម្មណ៍នឹងការលើកឡើងហើយទន្ទឹមនឹងនោះក៏បានចូលរួមមួយចំនួនរួចទៅហើយដែរហើយរហូតមកដល់ពេលនេះយើងមើលឃើញហើយតាមរយៈបណ្ដាញសង្គម Facebook អត់មានអីលាក់បាំងទេឥឡូវនេះគឺបងប្អូនប្រជាពលរដ្ឋបង្ហាញនូវឆន្ទៈមនសិការនៅក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីប្រទេសជាតិយើងទីនេះហើយការកសាងហេដ្ឋារចនាសម្ព័ន្ធនេះគឺបន្ថែមពីលើអ្វីដែលរាជរដ្ឋាភិបាលបានកសាងនិងកំពុងតែកសាងហើយយើងបំពេញបន្ថែមទៅតាមអ្វីដែលជាសំណុំពររបស់បងប្អូនប្រជាពលរដ្ឋជាពិសេសរាជរដ្ឋាភិបាលបានសម្រេចបង្កើតនៅគោលនយោបាយផ្ដល់ដីជូនដល់ប្រជាពលរដ្ឋដែលខ្វះខាតដីពិតប្រាកដអញ្ចឹងឲ្យគាត់ទៅរស់នៅមិនមែនយកគាត់ទៅប្រលែងចោលទេយើងត្រូវមានហេដ្ឋារចនាសម្ព័ន្ធងាយស្រួលបតិកលាដើម្បីតភ្ជាប់ពីមូលដ្ឋានឡើងមកកាន់ទីផ្សារហ្នឹងប្រើពេលលឿនរហ័សតែមានសាលារៀនសម្រាប់កូនចៅគាត់ទៅរៀនតែមានមន្ទីរពេទ្យមានវត្តអារាមសម្រាប់លោកតាលោកយាយទៅកាន់ថ្ងៃសិលអីជាដើមឡាក់អញ្ចឹងណាបាទមានវត្តអារាមសាលារៀនមានទឹកមានភ្លើងទាំងទៅគឺបងប្អូនប្រជាពលរដ្ឋលោកនឹងមើលឃើញអំពីសក្តានុពលដូចតាវ៉ាន់ចុះទៅជ្រកអន្តរជាតិតាពាំងស្រែអញ្ចឹងបងប្អូនប្រជាពលរដ្ឋថា10ឆ្នាំមុនមានតែផ្លូវលំមួយតូចហ្នឹងស្អាងមានមនុស្សហ៊ានជិះផងឥឡូវនេះមានផ្លូវបតិកលាគ្នាហើយថែមទាំងមានតំបន់សេដ្ឋកិច្ចពិសេសដែលបានស្រូបទាញកម្លាំងពលកម្មបងប្អូនប្រជាពលរដ្ឋពីខេត្តផ្សេងៗទៅខាងកាចេះនឹងថែមទៀត